អញ្ញាកដាលជួយចិនមួយបាទបងប្អូនកុំឲ្យស្ងាត់បាទសូមសម្លេងទាំងដៃលើកទឹកបាទលើកទឹកចាប់ដល់កីឡាការីគុណខ្មែរមួយអាយចង់ឆ្លក់ទឹកមាត់ទៀតបាទចុះក្រុមត្រៀមប្រុងព្រៀបប្រកួត10អ្នកចម្បាំងគុណខ្មែរគូទី4ដែលជាគូអន្តរជាតិកីឡាការីកម្ពុជាណេប៉ាល់ទឹកទី1រ៉ាន1កម្ពុជាណេប៉ាល់បាទគាត់តែលឿនណេប៉ាល់តែពិធីក៏តែចង់ឆ្លក់ទឹកមាត់បាទទូច័ន្ទទៅអត់មានអីប៉ះដៃស្វាគមន៍ទេបាទលោកដៃស្វាគមន៍ទាត់មកជើងផ្លាច់ទាត់ម្នាក់មកជើងចៅថាបាទចៅថារីបាទកីឡាការីណេប៉ាល់ឈ្មោះស្តៀងខ្មែរដែរយោជស៊ូស្មាយបាទជង្គង់1 2បតីបាទចូលចាប់ចាក់ជង្គង់ពីបតីចាក់សងពីស៊ូស្មាយចាក់ជង្គង់ចាក់សងមកវិញចាក់ជង្គង់ពីបតីអូហូយបាទមួយជង្គង់នេះរៀងណែនបតីឲ្យតតមកជើងពីស៊ូស្មាយតែមិនដល់ទេតតមកជើងពីស៊ូស្មាយចាក់ជង្គង់ពីបតីចាក់ជង្គង់ពីបតីចាប់កាច់បោកផ្ដួលបាទកញ្ញាញ៉ាកដាជួយជនមួយចាប់ញែកចេញគួរដៃវាបន្តលឿនទាត់មកជើងពីស៊ូស្មាយអត់ដល់ទេទាត់មកជើងម៉ាត់មកដៃចូលពេញពីទួយច័ន្ទវតីម្ចាស់មេដាយវាស៊ីហ្គេមគុណខ្មែរបាទបោះជង្គង់មួយទៀតហើយពីទួយច័ន្ទវតីទៅលើស៊ូស្មាយបោះជង្គង់ស៊ូស្មាយសម្លឹងសម្លក់រំពងប្រចាំម៉ាត់មកដៃទៀតពីស៊ូស្មាយញូចពីស៊ូស្មាយទាត់មកជើងផឹកពីទួយច័ន្ទបតីទាត់មកជើងទាត់ពីរជើងទាត់មកជើងសងមកវិញបាទកណ្ដាប់ដៃអត់ដល់ទេសងមកវិញភ្លាមពីទួយច័ន្ទបតីកណ្ដាប់ដៃវាវាយមកបែកគុំពីទួយច័ន្ទបតីបាទចលោរៀងខ្លួនណាញូចពីបតីបាទទាត់ម្នាក់មកជើងទាត់មកជើងទៀតពីស៊ូស្មាយទាត់មកជើងអត់ដល់ទាត់មកជើងសងទៅវិញទាត់មកជើងទាត់កាប់តឡាចមកវិញភ្លាមហាក់ចាច់មួយទៀតពីទួយច័ន្ទបតីបាទមកលើកីឡាការីណេប៉ាល់ស៊ូស្មាដរិចមួយពីបតីតាមទៅទាត់ជើងក្រោមរបងប្រចាំទាត់មកជើងសងមកវិញញូចទាត់មកជើងកាត់តឡាចទាត់មកជើងទាត់ទៅទាត់មកណារំពងប្រចាំពីស៊ូស្មាទៀតណាអូយបាទអត្តលឿនមែនតើទាត់មកជើងទាត់មកជើងសងវិញមិនឲ្យចាញ់ចិត្តគ្នាទេហាក់ចាញ់មួយពីបតីទាត់មកជើងពីស៊ូស្មាទាត់សងមកវិញកណ្ដាប់ដៃសជ័យចូលពេញពីទូច័ន្ទបតីបោះជង្គង់មួយចូលពេញនោះអូយបាទបោះជង្គង់វែងមួយនេះផ្លឹបចលោទាត់មកជើងចប់ទឹកទី1ឯណោះរ៉ាន1អូយបាទផ្ទះដៃលើទឹកទាត់មកជុងរត់ជាប់នៅមកជុងធ្ងន់ណាស់ថែមមកម្ដាយទៀតពីទូច័ន្ទបតីបាទរវងប្រចាំមួយបាទស៊ូស្មាចាប់ហ្វារីក៏ព្យាយាមនៅក្នុងការបាទវាចូលលើផ្ទៃមុខដូចគ្នាដែរណែចូលទាត់កាប់ជើងក្រៅមួយទៀតហើយអូយមិនធម្មតានោះទេណែលូកម្ដាយបាទសល់ជ័យមួយពីទូច័ន្ទបតីរវងប្រចាំមួយចាក់ជង្គង់ស្ដាំមួយចូលកណ្ដៀតក្អមនេះលងចង់ប៉ើងអូយមិនធម្មតានោះទេពីទូច័ន្ទបតីធ្ងន់ល្អមែនទែនចាំមើលតាទឹកទី2នេះកាន់តែកកាកម្រិតណាបងប្អូនបាទសូមស្នូទៅដល់ជូនដល់គូកីឡាការីមួយទៀតមកអ្នកទឹកចេញក្រៅសកិនអៅ10អ្នកចម្បាំងគុណខ្មែរគូទី4ដែលជាគូអន្តរជាតិកីឡាការីកម្ពុជាណេប៉ាល់ទឹកទី2 round 2ទឹកទី2 round 2
và cái là Karani bọc cơ hôn từ chăn vào tây bọc cơ khiêu su sama cha Paris một vì Nepal tập tí môiยังเคยขาก็ครั้งมาเจนมาชุ่มช่วยปีวัดไตจมแทะเชืองมวยบาลูกมาเชืองสนามมาที่รับจอบ2ปีสู้สมาจะรอมวยบาลูกปูตั้งแต่เคยพันปีตู้จันวัดไตแทะเชิงมวยปังสำลังมือเชียร์มาต่อช่วยสนามตัวมวยไทยมาได้ไทยมาเชืองที่ปีตู้จันวัดไตด่าได้ตักทีปีนี้มาเรื่องนาโดกำลังได้คดีมวยบาโจเอาจ่าจะคงมวยปีลุยคดีจ่าจะคงมวยเดียดจะคงมาเชืองได้โอ้ยนะจะคงดาวทั้งบาลูกมวยเดียดแทะเชิงปีตู้จันวัดไตสู้สมาชาพาริดาวโจลกระพงสำลังมือกำลังมวยแทะเชืองกราวมวยแทะมาเชืองสนามมวยที่ปีตู้จันวัดไตวัดไตอาเต้กันไรนี่บาจ่าจะคงมวยปีตู้จันวัดไตสู้สมาชาพาริก็กระพงแต่เมื่อตะกันไรนะมวยได้ดักโจกันไรนะตู้จันวัดไตยังชื่อได้สู้สมาชาพาริกระพงสำลังมือกดโดเชืองคดีมวยกำลังมือเชียร์ต่อตู้จันวัดไตบาจะคงขลายมวยสำหรับเชียร์ต่อตัวเชืองคราวมวยบารับจับ2ปีสู้สมาแทะเชิงตัวเชืองคราวรูปปีใดไปได้ตัวแทะมาเชืองเตี้ยตัวที่แทะเตี้ยไอ้โอ้ยเมียนตื่นเมียนมอกระลากระริตปีแน่มันธรรมดาเดี๋ยวรู้กับดำใดซอใจมวยเตี้ยกระปุกสำหรับมือเชียร์ต่อตู้จันวัดไตแทะมาเชืองหรือซอตะพลับโอ้ยมาทวนมันดันมาเชืองเตี้ยกับเชืองคราวโดยคือตู้จันวัดไตกระปุกสำหรับมือลุกได้ช่วยเลิกกระดาษแพตราโดยจานมาเตะกระปุกสำลังมือเชียร์มันต่อเตียนในมันได้ถึงคนน้อเนี่ยเกิดพอดมวยตรวจมาเชิงสนามปีตุจันมาเตะยูสมาชาพารีบาจบปานปีใดก็ไล่ในปีตุจันมาเตะยูสมาดาวโชเตียนยูสมาชาพารีบาเบอร์ปีเนปาลบาจองซาดอกลุรูเชียร์ชมวยตะนังบากขบัดคุณขมายระบายยืงเลยบังดังมันก่อไรบาโจโดเตียนบาจะกุ้งใครมวยแต่อาโจเตียนปีตุจันมาเตะบาลูกได้ช่วยมวยปีตุจันมาเตยวัดไตลูกมาได้จองเตียนใจเพลิงเลยไอ้โอ้ยจ่าจะโกงมาเดือนเนี่ยมาทอมาได้ดิเนี่ยขวัญตาได้เผาเพลียมดิชิมมองแบงได้ทะเลตะเปล่ามาทำจำนวนมวยเลื่อนโอ้มาได้เพลียมตะเปล่าทะเลเพลียมไปชิมมองแบงแล้วตะจัดมาจูจันมาเตยได้ตรวจมาเชิงโดยคดีอะไรนี่ลูกโซ่ตะพลับแทะเชิงมวยปีตุจันมาเตยไตดาโชวัดไตกระพงสำลังมือป่าเดบราเซลมวยปีอวังตาแทะมาเชิงเตยเตียนสำลังมือเตียนตรวจมาเชิงเตียนตรวจช่องมือเตียนเมียนตื่นเมียนเมาเดมันธรรมดาเด้แทะเชิงมวยกันคอมปรังไพรป่าซูสมาลูกบานโชมาได้ตุยจันมาเตยก็กระพงสำลังดากระไรน่าชื่อดาวิดตีเชียงเทียนสำหรับตักตีปีแต่นำมาในตรวจเชิงกราวมวยโดยกันเนี่ยกระพงสมองกันเนี่ยมวยอยากเชิงปีบนไตจบตึกตีปี and now round 2บ้านรูปเพียบบานមកដល់ហើយឃើញថាជក់ចិត្តដល់អារម្មណ៍ដែលបាត់ជើងអរិយមួយទាត់មកជើងទី2បតីទាត់សមកវិញអត់ដល់ទេទាត់មកជើងពីកីឡាករនេះនៃប៉ាល់កាត់តឡាចូលពេញបាត់បំរុងតែចូលទាត់មកជើងអូយចូលពេញពីបតីទាត់សមកវិញកណ្ដាប់ដៃចូលពេញទៀតពីទួយចានបតីណែម៉ាំងងើយមើលមេឃនោះបាទរឿងទាញទៅនេះបាទបោះជង្គង់មួយទៀតចូលពេញកនេះក៏អមនឹងទៀតបាទជក់ចិត្តមែនតើបាទដោយសារតែឃើញថាជក់ចិត្តដល់អារម្មណ៍បាទជីបម៉ងបែងឧបត្ថម្ភដល់កីឡាករនីទូចាន់បតីនៅតាមការចំនួន1 លានរៀលបាទសូមទាំងដៃលើកទឹកចិត្តមួយអ្នកឲ្យទឹកចេញក្រៅ second out Das អ្នកចម្បាំងគុនខ្មែរគូទី4ដែលជាគូអន្តរជាតិកីឡាករនីកម្ពុជានេប៉ាល់ទឹកទី3ជាទឹកប្រៃព្រាត់ Final Round ទឹកទី3ជាទឹកកាត់សេចក្តីបតីចូលទៅប្រើបាទរទះជើងបាទទាត់ទៅទាត់មកបាទកណ្ដាប់ដៃពីកីឡាករនីស៊ូស្មាទាត់មកជើងពីបតីទាត់សងពីស៊ូស្មាកណ្ដាប់ដៃរបស់កីឡាករនីទូចាន់បតីទាត់ជើងក្រោមពីស៊ូស្មាទាត់មកជើងចូលពេញគល់ក្លៀកពីទូចាន់បតីហើយចេញពីបតីកណ្ដាប់ដៃពីស៊ូស្មាបាទបដូរកណ្ដាប់ដៃគ្នា1 2 ដរិចមួយទាត់មួយសងទៅវិញបាទណាអូយច្រត់អីសីប៉ើងតែម្ដងពីទូចាន់បតីរបងប្រច័នពីស៊ូស្មា
ធាក់មួយទៀតហើយបាទពីបតីតត់មកជើងប្រើកណ្ដាប់ដៃចូលចាប់កាច់ចាក់ជង្គង់ផ្ទះមួយជង្គង់ទៀតពីបតីធ្វើឲ្យអត់ចាញ់កញ្ញាញ៉ាក្រាចាប់ញ៉ាចេញសិនដើរចូលរំកិលចូលម្ដងបន្តិចបាទក្តាប់ដៃវាយបំបីឃុំពីទួយចានបតីកណ្ដាប់ដៃសជ័យចូលមកដៃទៀតហើយបាទចលោញោចកណ្ដាប់ដៃទាត់ក៏មិនដល់ដែរពីស៊ូស្មានេប៉ាល់ទាត់មកជើងលុកម្ដាយចូលពេញពីទួយចានបតីនោះអូហូយបាទទាត់កាត់តឡាចហើយកណ្ដាប់ដៃចូលពេញបាញ់ទាត់មកជើងទៀតចូលពេញទៀតហើយឆ្អឹងជំនីពីទួយចានបតីទាត់មកជើងទៀតកាត់តឡាចចូលពេញពីទួយចានបតីទាត់មកជើងមិនដល់ទេពីស៊ូស្មាបាទចលោទាត់មកជើងទៀតទាត់ពីរជើងបាទកណ្ដាប់ដៃពីស៊ូស្មាញោចបាទរបងប្រចាំទាត់មកជើងទៀតពីទួយចានបតីដរិចមួយពីទួយចានបតីចូលពេញទៅលើស៊ូស្មាលោកធំទឹកទាត់កាត់តឡាចសងពីទួយចានបតីទៅលើស៊ូស្មារំកិលចូលស៊ូស្មាទាត់ជើងក្រោមទាត់ខាងលើសងមកវិញពីទួយចានបតីទាត់មកជើងពីស៊ូស្មាទាត់មកជើងមិនដល់ទាត់មកជើងចូលពេញធំទឹកពីទួយចានបតីបាទចលោបាទកណ្ដាប់ដៃសជ័យម្នាក់ម្ដាយទាត់មកជើងទាត់កាត់តឡាចបដូរកណ្ដាប់ដៃគ្នាហើយយ៉ាងម៉េចហើយបាទទាត់មកជើងទៀតពីទួយចានបតីស៊ូស្មាគាត់វាយភាកច្រើនគឺមិនចូលពេញពុកម៉ែបងប្អូនបាទនេះបើចូលពេញក៏យ៉ាប់របស់ស៊ូស្មាដែរមកកណ្ដាប់ដៃវាយបែបនេះទាត់មកជើងពីទួយចានបតីទាត់មកជើងពីស៊ូស្មាធាក់ចេញមួយសិនឬក៏ច្រាត់អីសីពីទួយចានបតីចប់ទឹកទី3 finish ចប់ទឹកទី3ទៅហើយជក់ចិត្តដិតអារម្មណ៍តាំងតែពីទឹកទី1មកឯដោះបានល្អប៉ះល្អហើយគូនេះបានឯរូបភាពយឺតរំបងប្រចាំពីស៊ូស្មាចូលពេញទាត់មកជើងតែត្រង់នេះបតីធាក់ដាច់ចំហបាក់តិចបាត់ហើយដែរពីដៃកណ្ដាប់ដៃសជ័យបាក់បដូរកណ្ដាប់ដៃគ្នាត្រង់នេះបតីចូលថែមមួយដៃទៀតដរិចមួយលូកមកវិញផុតបានដែរស៊ូស្មាគាត់ភាកច្រើនវាយមកបតីគាត់កិច្ចបានណាអូយបាទដោយសារតែឃើញធ្វើបានល្អបាទជីបម៉ុងបែនឹងលើកទឹកចិត្តដល់បតីនៅថវិកាចំនួន1លានរៀលឯណោះបាទអញ្ចឹងគឺថាការប្រឹងប្រែងរមែងទទួលបានផ្លែផ្កាត្រឡប់មកវិញពិសេសហ្នឹងគឺជីបម៉ុងបែងតែតែលើកទឹកចិត្តដល់កីឡាករកីឡាការិនីរបស់កម្ពុជាក៏ហមមិនឃីវបងប្អូនក៏ហមមិនឃីវបាទចង់ដឹងបែបណានោះប្រកូលទូនាទីជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាការិនីបងគោក្រហមទូចច័ន្ទវតីកម្ពុជាជំនះកីឡាការិនីបងគោខៀវមកពីប្រទេសនេប៉ាល់ដោយពិន្ទុអបអរសាទរទូចច័ន្ទវតីទទួលបានបាទលទ្ធផលឈ្នះពិន្ទុទៅលើកីឡាការិនីមកពីប្រទេសនេប៉ាល់គូក្រោយយើងដល់គូផ្ដាច់ព្រាត់វគ្គម៉ារ៉ាតុន